រុស្ស៊ីគ្រប់គ្រងការវិនិយោគនិងអភិវឌ្ឍតំបន់ឆ្នេរនៅកម្ពុជារដ្ឋាភិបាលភ្នំពេញឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំកម្ពុជាដែលទៅតែងតាំងថ្មីបានបង្ហាញនៅការគ្រប់គ្រងយ៉ាងខ្លាំងចំពោះការបណ្ដាក់ទុនវិនិយោគនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រនៅកម្ពុជាខណៈដែលអ្នកវិនិយោគគិនរុស្ស៊ីបាននឹងកំពុងចាប់អារម្មណ៍ចំណាប់អារម្មណ៍នឹងការគ្រប់គ្រងនោះត្រូវលើកឡើងនៅក្នុងឱកាសដែលលោក
មខុនរដ្ឋមន្ត្រីក្រសួងទេសចរកាលពីថ្ងៃទី3កញ្ញា2014នៅទីស្តីការក្រសួងលោកមីត្រីស្វូកូបានបញ្ជាក់ថាលោកមានការចាប់អារម្មណ៍យ៉ាងខ្លាំងនិងគាំទ្រផងដែរចំពោះការវិនិយោគនិងការអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាដែលជាតំបន់អាទិភាពសម្រាប់វិស័យទេសចរទន្ទឹមនោះលោកស្នើសុំឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ផ្ដល់តម្លៃទៅតការសម្រាប់តំបន់ឆ្នេរនោះផងដែរដើម្បីជាការទាក់ទាញភ្ញៀវទេសចរលោកបានសន្យាថាលោកនឹងជំរុញឲ្យមានការហោះហើរដោយត្រង់ពីរុស្ស៊ីមកកាន់តំបន់ឆ្នេរសមុទ្រកម្ពុជារួមទាំងមានការបណ្ដុះបណ្ដាលភាសារុស្ស៊ីចំពោះមគ្គុទ្ទេសក៍ទេសចរកម្ពុជាព្រោះថាបច្ចុប្បន្ននេះអ្នកទេសចររុស្ស៊ីកាន់តែមានច្រើនឡើងបានមកសម្រាប់កំសាន្តនៅកម្ពុជាកោះសន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈយុវជនកាកបាក្រហមកម្ពុជាស្ម័គ្រចិត្តសហការជាមួយនគរបាលចែកកាតបានអប់រំរឹតបន្តឹងច្បាប់ចរាចរណ៍ខេត្តកំពង់ឆ្នាំងកត្តាគ្រោះថ្នាក់ចរាចរណ៍នៅតែជាបញ្ហាប្រឈមសម្រាប់ប្រជាពលរដ្ឋដែលធ្វើដំណើរលើដងផ្លូវដែលបង្កឲ្យមានមនុស្សស្លាប់និងរងរបួសជាច្រើនរៀងរាល់ថ្ងៃទៅនៅរសៀលថ្ងៃទី3កញ្ញា2014សាខាកាកបាក្រហមកម្ពុជាខេត្តមួយក្រុមបានសហការជាមួយសមត្ថកិច្ចនគរបាលចរាចរណ៍ធ្វើការអប់រំផ្សព្វផ្សាយនិងចែកកាតព្វកិច្ចអប់រំស្តីពីការគ្រប់ច្បាប់ចរាចរណ៍រອບរយសន្លឹកក្រោមប្រធានបទការបើកបរក្រោមអត្តពលនៃគ្រឿងស្វឹងនិងការមិនពាក់មួកសុវត្ថិភាពនៅចំណុចរវមូលវិមានអាយក្រេតក្នុងក្រុងកំពង់ឆ្នាំងក៏សន្តិភាពសម្រាប់គ្រប់ស្រទាប់វណ្ណៈ